លេងហ្នឹងហើយព្រោះសាររៀងដេញឡុកជាមួយនឹងការឈូសទៅនៅពេលដែលឈូសស្គីលទី2របស់ថៃកូរ៉េគឺ edit អាចឈូសមកតង់កាត់តបាទបាទគឺពិតជាស្ទីលកាប់យកតាមមែនតែនមកបាទគណៈដែរជាមួយនឹងការត្រាស់ភិកចេញមកពីខាង Everkin ជាមួយខូច MP អាចវាជុកជាមួយនឹង game នេះឲ្យចេញទៅជារូបភាពយ៉ាងណាដែរបាទចឹងមានតាមដានទេក៏ដូចជាមានការជូនពោពីខាង fan fan នៅកម្ពុជាក៏ដូចជា talent របស់ប្រទេសកម្ពុជាជូនពោឲ្យស៊ីស៊ូងគាត់ធ្វើបានល្អនៅក្នុង game នេះផងដែរបងស៊ីមួយ game អីដងអូយដល់ខប់ក្តៅមកក្តៅដូចបាយពុះយកមកនិយាយមែនបោះយើងក៏ឃើញជាមួយនឹងពាន World Cup ក៏ដូចជាជាមួយនឹងពាន MSC 2024អមគ្នាក៏ដូចស្វាគមន៍អ្នកគ្នាមកកាន់ជំនួប Friday on X ជាមួយនឹងស៊ីស៊ូងនៅក្នុង game ទី1ចង់មកណោអ្នកទាំងអស់គ្នាទន្ទឹងរង់ចាំយូរទេជាមួយនឹងគូពិសេសដែលតំណាងឲ្យប្រទេសកម្ពុជារបស់យើងគឺ Season អាចនឹងធ្វើការយកជាមួយនឹង game ទី1នេះទៅលើ Fnatic Onyx បានឬក៏យ៉ាងណាបាទចូលមកភ្លាម early game មិនសូវជាមានការ aggressive អីខ្លាំងៗនោះទេអាចគាត់ថានិយាយផ្ដាំភ្លាមបាញ់ភ្លាមប្រាំយកមកបាទ low ឈាម 50% ពី Box City the King ប៉ុន្តែមិនជាបញ្ហាទេគ្រាន់ចុចឈាមមួយបឹកធ្វើការ rotate ទៅ goal ឬក៏ ESP បានបាទអាយយគាត់តែឈាមគាត់គាត់រាអាចមានបញ្ហាណាបើសិនជាមួយនឹង keyboard គាត់ចាប់បានដូចគ្នាបាទចឹងអ្នកនរគ្នាអាចមើលជាមួយនឹង emblem ផងដែរអូអើយតឹងលីងតឹងហាយ៉ាលេងនេះណាអើយតឹងលីងជាមួយនឹងហាយ៉ាគឺលេងជាមួយនឹង war cry ដូចគ្នាយ៉ាបាទហ្នឹងកាប់សេរីយកតែម្ដងបាទប៉ុន្តែសានដូចជាតែឈាមទៅលើរ៉ាក៏ដូចជា boxy the king ខ្លាំងតែយើងមើលជាមួយនឹង golden ដូចជាមិនប៉ះពួយគ្នាបន្តិចបន្តួចទេ go cream នៅតែយកបានពី cw បាទមិញខ្ញុំស្មានគេបិទ level បានមិញបាច់មានអស់មួយបាត់ហើយបាទអញ្ចឹងជាមួយនឹងកៃរីមក farm ជាមួយនឹង jungle ប៉ុន្តែបើតើតមានផ្ទុះ level 4ទេអាចមានបញ្ហា soul អស់ skill បាត់ហើយបោះ shadow មួយមកតង់មកវិញតន់ដែរទេជាមួយនឹងការ flicker counter បឡូប៉ុន្តែមានការ flicker មកពី keyboy ផងដែរយកជាមួយនឹង first blood ទៅលើ soul អញ្ចឹង first onyx គឺទទួលបានជាមួយនឹង first blood ផងដែរនៅ early game ហ្នឹងណាបាទជាមួយនឹង first blood ចេញមកពីខាង onyx ល្អខ្លាំងតែជាមួយនឹងការ flicker ហើយនៅរីពីខាង keyboy very nice ជាមួយនឹងក៏អូ Fnatic Onyx បាទវ៉ាវបាទចាំជាមួយនឹង Key Boy បាទបានមួយ kill ទៅលើ Roamer ប៉ុន្តែកាយនេះក៏ level 4ដូចគ្នាចំណែកឯ MP The King ក៏ level 4ដូចគ្នាមិនជាបញ្ហាទេថាតោះក៏មានការ spawn នៅក្នុងរយៈពេល6វិនាទីទៀតក៏ដូចជា Pop Pop របស់កាយនេះអត់ទាន់បានយកទេបាទចាប់ដាំធ្ងន់កតើធ្ងន់តតើតែមិនជាបញ្ហាទេបើសិនអានេះវាត្រឹមតែ early game ត្រូវបាទអញ្ចឹងទៅពេលដល់ early game ធម្មតាទេគេយកបានមួយ kill នៅក្នុង early game វាមិនមែនជាបញ្ហាដែរតែនឹងអីយ៉ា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 ភ្លាមភ្លាមជាមួយថាតោះ MP មកអត់ទាន់ដែរទេជាមួយនឹងការបន្ត Ultimate ពីដើម្បីផ្ដាច់អូរីទ្រីបាល់អស់ក្រុមតែ PMP នឹងគិតជាមួយនឹងការចាប់ទៀតដល់2 3ដល់1យកជាមួយនឹង Keyboy បានដូចគ្នាមិនដល់បញ្ចប់ទេកៃរីក៏លោឈាមនឹងគ្នាកន្លែងជាមួយនឹង MP អាចចូលវាយក្នុងផ្ទះដាច់ជាមួយនឹងដាប់គៀ PMP ទៀតអត់ទេផ្លាច់ស្លាប្រាច់ជាមួយនឹង MP មកវិញផ្លាច់2លុត2ក៏ដូចជា Sorry MP League អានឹងធ្វើអ្វីបានជាមួយនឹង game នេះក៏ដូចមានការដំយកដំយកតែម្ដងពី Sorry MP League បាទគឺចាប់ដើមស្ទៀវកប់មកវិញកប់សេរីតែម្ដងមកពីខាងសមាជិករបស់ C0 ជាមួយនឹងការដូ2ជាមួយនឹង1ក៏ដូចជាធោះអាចអាចកុំលេងសាជាមួយប្រព័ន្ធខាត់ដោយរបានយី first blood អត់ជាបញ្ហាសំខាន់ជាមួយនឹងទឹកដៃ retribution ក៏ដូចជាជាមួយនឹង coach MP គឺធ្វើការយកបានតែគៀលយកបានតាំងជាមួយនឹងធោធំបាទចាំបន្តការយកជាមួយនឹង pop បើបន្ថែមទៀតបន្តែពី MP the king MP the king នៅក្នុង game នេះបាន2 kill ផងដែរចូលទៅក្នុងខ្លួនបន្តែចំណាយកៃរីវិញទោះបីជាមិនបាន kill មែនពិតប៉ុន្តែ level នៅតែស្មើគ្នាដូចគ្នាអូ MP លើមក level បាទជាមួយនឹងការចូលមកនិយាយទៅដូចនិយាយចឹងទៅទៅអីយ៉ាអីយ៉ាអីយ៉ាការរំភ្លាយយកតែម្ដង MP ឯងធ្វើការដកថយអស់អាតែបាត់ហើយពីកាយរីបាទអូឆ្លាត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 បាទជាមួយនឹង MP ដែលសារគាត់អស់ retribution ដល់ទៅពេលចឹងទៅគាត់វាយជាមួយនឹងសត្វព្រៃមុនណាដើម្បីប្រកាសថាបើសិនគាត់វាយ red bull មុនបើគេចូលមកអាចនឹងបញ្ហាច្រើនដែរត្រឹមត្រូវបាទណាមួយគេមានសមោមានអីញ៉ៃញ៉ៃចឹងជាមួយនឹងការបោះអីយ៉ាឈូតែម្ដងប៉ុន្តែ boxy ធ្វើការចាយអាតែចាប់ជាមួយនឹង keyboy អាចមានបញ្ហាជាមួយនឹងការបតបតិរដ្ឋផលជាមួយនឹងការ flicker ពី keyboy អាតែអាចមានបញ្ហាដែរទេជាមួយនឹងការីអត់មានអាទីបាទចូលកើតដាច់ជាមួយនឹង MP The King បាត់បងជាមួយនឹងរ៉ាបន្ថែមទៀតតែ2 kill បាត់បាត់បង one shot one kill ទៅលើ CW ប៉ុន្តែមានការឈូសមួយ counter ជាមួយនឹង AT រត់ទៀតដែរ sing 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 3ដែរផ្ដាច់ទៅលើ Keyboy បាត់ឲ្យ PMP The King វ៉ាជួររត់ទៀតដែរលេងមក3 hero បាត់អើជាមួយនឹងការយកបាត់3 kill ទាំងប្លុកបល់តែមក final slash មិនមកកវាសនេះគេគោះយើងគេវាយក្តំគេច្រោះទៀតយើង box គេដូចជារ៉ាបុយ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 ស្មាត់down បាទ rest in លុយសតាប៉េះបាទអញ្ចឹងបាទជាមួយនឹង game នេះបាទយើងការបដាច់យក kill លទ្ធផល scoreboard នៅក្នុង game នេះ3ទល់នឹង4มันជាបញ្ហាសម្រាប់ game នេះទេ yes sir អញ្ចឹងភ្លាមភ្លាម ESP Land ក៏មានការចាក់ចោះចាក់ឡើងពីលុត2 game នេះថតថក៏មានការ spawn មកដូចគ្នាចំណាយឲ្យជាមួយនឹង MP The King អត់ទាន់មានជាមួយនឹង pop បាទទេប៉ុន្តែ Basker ក៏បានចូលក្នុងខ្លួនគាត់ដូចគ្នាបាទ yes sir បាទ
ចឹងយើងអត់មើលបដាបដាបរសាដល់ដូចនិយាយចឹងហ្គេមនេះបន្ទុខៀលតែប៉ះដេញគ្នាទៅវិញទៅមកនោះទេមិនទាន់ជាបន្ទុះសរាយអីគ្នាណាស់ណាទេបាទចឹងមានតលេងមួយមួយលើកដៃកលែងជាមួយនឹងចិត្តកូនប្រុសក៏ដូចជាចិត្តកូនស្រីគឺចាំគ្រប់ត្រជាមួយអាយដលក៏ដូចជាសងសាបើយើង we are the game បាទឥឡូវមានការតេសជាមួយនឹង sorry am philip ប៉ុន្តែ sorry am philip មានការឃ្លៀជាមួយនឹង minion បានល្អខ្លាំងតែ keyboy ក៏នៅក្នុងស្មៅតូចនឹងដូចគ្នាក៏ដូចជា mp level 8 kyrie level 8ដូចគ្នាមិនជាបញ្ហាជាមួយនឹងការ farm jungler ទាំងសងខាងប៉ុន្តែយើងមើលជាមួយនឹងថតធម្មនេះអាចនឹងប្លែងទៅឲ្យខាង CSU ណែប៉ុន្តែវត្តមានរបស់ Soul គឺឆ្លាតខ្លាំងមែនតើមានការប្លែងជាមួយនឹង T1 Dread នៅខាងផ្លូវ top lane គឺគាត់ដឹងថាសមាជិករបស់ខាង Fnatic Onyx គឺគាត់ចង់គៀបទៅយកឃៀលទៅលើ Soul នេះគ្នាបាទចង់គៀបស៊ីជាមួយនឹង Kipsin ប៉ុន្តែមានអារម្មណ៍ថាដូចជាមិនសូវស្រួលណាមួយជាមួយនឹង game នេះបើយើងមើលមែនតើនោះ3ឃៀលរបស់យើងគឺនៅតែ MP ណាបើសិនតែគេយកបាន MP វាអាច shut down វាបាទមិនដៃពីដៃទៅលើលុត2លុត2មានឋានៈ3អាចនឹងធ្វើការចាក់យកមួយដៃពីដៃពី MP The King MP អត់តាន់ខ្វល់ចាក់ជាមួយនឹងបាទ crab មួយដកថយពីលុត2បានល្អខ្លាំងមែនបាទជួនកាលគាត់អាចនឹងមិនដឹងថា flicker គេអាចនឹងមានមួយក្រៅបើយើងអ្នកមើលយើងឃើញ flicker អត់តាន់មានទេតែបើសម្រាប់ MP ដោយសារតែពេលវេលាវារៀងបន្ទុកញុយណាមួយជាមួយការ red spell គាត់អាចនឹងគិតថាគេមាន flicker អញ្ចឹងចឹងវាខាតជាមួយនឹងអារ៉ូមែតរបស់គាត់ដែរគាត់ព្យាយាមដេញឃីលទេបាទចាឥឡូវមានការចុចជាមួយនឹងខាន seal ទៅផងដែរពី keyboy ក៏ដូចជា war egg បានចូលទៅលើ sorry am philip បាទ go different បើយើងមើលទៅខុសគ្នាបន្តិចតូចទេនិយាយទៅខុសគ្នាត្រឹមតែ800 go ទេអ្វីដែលសំខាន់ go របស់ mp the king លើទៅលើ kyrie 200 go ដែរចឹងច្រើនដែរសំបីតា mid lane ក៏លើជាងដែរប៉ុន្តែយើងចាញ់ go go lane បាទ soul ចាញ់ទៅលើ cw បន្តិចបាទអត់មានបញ្ហាបាទទៅហើយជាមួយនឹងMP បាទ Boxy the King ក៏មានការ rotate មក top lane បន្តែអាចមានការ vibe book នៅ top នេះដែរទេជាមួយនឹងសមាជិករបស់ Fnatic on ក៏មានការនៅ3នាក់ដូចគ្នាអញ្ចឹងអត់តមានការ vibe ទេលុត2នៅផ្លូវ mid lane ចាប់ ultimate យកតែម្ដងពីលុត2អាចមានបញ្ហាជាមួយនឹងការចាក់ចូល flicker មួយបាត់ហើយពីលុត2អស់ ultimate របស់ Boxy the King មួយធ្វើការចាយ flicker មួយពីខាងលុត2ដូចគ្នាបាទមិនអីដែរបរិសាររបស់ Mada នេះយើងយក ultimate យកដូរជាមួយនឹង flicker របស់គេអីចឹងបាទឈូសមួយផាំង keyboy អាចមានបញ្ហាជាមួយនឹងការដំចោះដំឡើងនេះជួនការបាក់អាតម៉ែតតក់រ៉ាប់ផាល់មួយមកលោកក្លាប់តែផ្ដាច់ជួននឹង keyboy មានការចោលមក PCW ផ្ដាច់ពីរះរបស់សូលគេផ្ដាច់ជួននឹង CW ក៏ដូចមានការចាក់ចោលចាក់ឡើងពីលើ2អត់មានបញ្ហាជួនការផ្ដាច់ទៅ Boxy the King រត់ទៅដែរសិងសិងសិងដកថយបាត់ហើយពីខាង Kyrie អូយមួយដក3មកជីជ្រួអោចាក់ស្ដាយបន្តចប់ជួននឹងការចាក់ទៅលើសានយកតែម្ដងសានអត់មានបញ្ហាជួននឹងការមកដៃពីដៃផ្ដាច់ជួននឹងសានបាត់ហើយ MP the King លោកក្លាប់តែថតនេះក៏មានការយកបានដែរទេជួននឹង Kyrie អត់មាន retrieve សានទេក៏ដូចអស់ជួននឹងតែមែនអត់ហ៊ានចូលមកទេចឹង MP game នេះសឹកជួយកជាមួយថតថតទី3ឬក៏ណាជាមួយនឹងការបោះ shadow មកឲ្យពាច់ចុចយកជាមួយនឹងថតថតទី3បានទៅលើ CSU បោះឲ្យយកចាប់ដោរថតទៅរថតទៅហើយជាមួយនឹង early game សមាជិករបស់ CSU ចាប់រាំវាយបានរីយ៉ាបានឃើញមកធីម5មួយនេះគឺដោយសារតែយើងចាប់ជាមួយនឹង keyboy គេគិតថាយើងអត់មាន RT ចឹងប្រហែលជាគេគិតថាយើងអត់វាយទៅពេលដែលសម្រាប់ box C គឺមានតែ mask ទី2គឺអាចបោះឲ្យលូរីយកបានមកជាមួយនឹងការ save ទៅលើ armor របស់ MP King ក៏ល្អដូចគ្នាមិញហ្នឹងមក5ទៅលេខតែតែលេខ1 1លើកដៃកលែងណាមួយមុនហ្នឹងគឺជាមួយនឹងធីម5គេចូលដល់រ៉ែគាត់គាត់មកជះស្រស់រង្វាន់ហ្នឹងរមួយគាត់ធំខ្លាំងខ្លួនមាត់មករ៉ាមកឡែនរត់ត្រឡប់បាទភ្លាមភ្លាមជាមួយនឹងសានបើកអាតម៉ែតដើម្បីឃ្លៀជាមួយនឹងមីនេតែមានការចូលមកឲ្យចាប់ទៀះយកតែម្ដងពីហ្វីលីកចាប់បានបីរកក៏ដូចមានការផ្ដាច់ជាមួយនឹងលុត2មុនគេជះចូលអាទីប៉ុន្តែរ៉ាក៏បាត់បង់ដូចគ្នាជាមួយនឹងខៃនេះមកពីខាងក្រោយហើយអំភេដខេងធ្វើការចាក់ CW មួយបំឃីលីងស្ព្រីអានឹងយកបានមកឃៀបានហើយតែជាមួយនឹងការវាយដៃទៅលើសានយកតែម្ដងជាមួយនឹងការផ្ដាច់ជាមួយនឹងរីគីបុយក៏ដូចជាបាត់បង់ជាមួយពីខាងអូនណៃ last man standing សល់ពីខៃនេះប៉ុន្តែមានការដកថយបាត់បង់អស់ពីរ៉ូដូចគ្នាពីខាង CSU អាយ៉ាល្មាច់ល្មាបាទសុំកោបមិនបាទចាឥឡូវ T1 Trade មានការយកបណ្ដាយពីសូលអូខ្លាំងមែនតើ T1 Trade នៅខាងផ្លូវ Top Lane ក៏យកបានចឹងពី Fnatic Onyx ក៏បាត់បង់ជាមួយនឹងសមាជិក4 Hero ម្ល៉េះមិញគឺបាន T1 1បាទឡាកោបាទបាទឡាកោចាបែរដែរសំខាន់ឥឡូវសម្រាប់ខាង Fnatic Onyx កំពុងតែរៀងប្របាក់នៅក្នុងការលេងដែរព្រោះដោយសារឥឡូវ damage របស់ខាង CU Zone ផងយើងគឺច្រើនខ្លាំងយកតែមែនទេប៉ុន្តែបើសិនថាយើងមើល compare ទៅលើ goal ខុសគ្នា 2k គឺជា goal មួយដែរល្អដែលយើងអាចនាំមុខគេបានហើយអ្វីដែរសំខាន់សម្រាប់ MP The King គឺ kill របស់គាត់គឺច្រើនខ្លាំងមែនទែនអញ្ចឹងនៅក្នុង game មួយនេះសម្រាប់ phasa របស់ Shan គឺប្របាកនៅក្នុងការយក position នៅក្នុងការបើកជាមួយនឹងតលេ ultimate ណាហើយអ្វីដែលសំខាន់យើងរងចាំមើលថាពេលដែល Soul គាត់មានជាមួយនឹង damage ច្រើននៅក្នុង game មួយនេះគឺ aim យកតែមែនទែនហ្មងបាទចាំងភ្លាមៗជាមួយនឹង Kyrie game នេះ check map ឃើញជាមួយនឹងវត្តមានរបស់ CSU អត់ទាន់ហ៊ានចូលទេ Lord ក៏មានការ spawn មកក៏ដូចជា Haclaw បានចូលទៅ MP the King MP the King មានអារម្មណ៍ថាបីអាធីមនេះយេសសំខាន់យើងវាយបានប៉ុណ្ណាតែគ្រូអត់ទៅណាអញ្ចឹងមិនបាទបាទ
គោដូចអត់មានគោគោគេវាយបានដែរគេ clear lane គេយកគេ farm លឿនដែរបាទអូចាបាទចាប់ឆ្កឹះមួយប៉ុន្តែអាតាមេតអាចចូលដែរទេជាមួយនឹង boxy ធ្វើការជះប៉ុន13រងតែម្ដងជាមួយនឹងការដំពី free lane គេមានការទះដែរ sing sing ដាក់ជាមួយនឹង CW ក៏មានការរះយកតែម្ដង keyboard អត់មានបញ្ហាជាមួយនឹងការដកថយបាទបាច់លោខ្លះតែពីសោមានការវាយម្ដងទៀតលុប2ធ្វើ13រងបរាយពីស្មារតីរបស់ fan នៃតែកូននេះអានឹងយកជាមួយនឹង lord បានដែរទេ double kill បាទទៅលើរ៉ាដូចគ្នាចាប់បន្តការយកជាមួយនឹង lord មួយប៉ុណ្ណេះសំណាងជាមួយនឹង season វាយបាច់បេរ៉ូមានការយកជាមួយនឹង lord អានឹងមានការចូលរីត្រីអត់រីត្រីទេចង់សិកជួយកជាមួយនឹង lord ទី1សម្រាប់ season អាយ៉ាចាប់ដើមក្ដុកក្ដួលរំជួយពេញឋានធរនីយកតែម្ដងអាពីខាងសមាជិករបស់ season 14ទល់ជាមួយនឹង7 kill និយាយទៅមិញអីដែលយើងចង់ឆ្លងដល់ចង់ឆ្លងដល់ណាគេអត់ soul បាទគាត់តាមមកបោះមកបោះកៃរីជាប់ soulកៃរីប្រើអាស្គីលពីចូលខ្លួនអត់សូលអត់ប្រើសម្បី flicker ហ្នឹងហើយលោតអាស្គីលពីផុតណៃកៃរីហ្មងចុះកៃរីបានកោទេមិនយល់ណាមួយដោយសារសូលគេគ្រាន់លើក្លៀកទៅម៉ាក់ថ្ងៃសូលបាញ់លេសូលអស់រួមក្លៀកលីងបាទគឺមានបានកោទេកោស្រីតែម្ដងមកជាមួយនឹង mechanic skill ដែលចេញមកពីខាងសូលមក team fight នេះតែចំណាំទៅហើយ flicker ធ្វើការដំចុះដំឡើងក្លៀកជាមួយនឹង minion នៅខាងផ្លូវ top lane ហើយជួយយកតែដល់កៃរីអស់ជាមួយនឹងស្មៅចូល ultimate មួយបន្តជាមួយនឹង ultimate ផងដែរពីសូលក៏ដូចមានការ ultimate ពីសារដូចគ្នាអានេះមានបញ្ហាជាមួយនឹងការ link ចាក់ទៅពីកៅផងដែរពី MPK មានការបោះជាមួយនឹង shadow មួយផងដែរពីខៃរីបាទឡອດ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 នៅខាងផ្លូវធម្មឡែនណាមួយដោយសារតា level របស់កៃនេះ level 14តោះពេលនេះជាមួយនឹង ultimate របស់គាត់ level 3 combo ជាមួយនឹង skill ទី2របស់គាត់មួយទៀតមានន័យថានៅពេលដែលគាត់ដាច់ស្មោលហើយមិនគាត់អាទាពេលគាត់ spawn មកតាមប្លែតគឺបើសិនតែគាត់មាន blue buff គឺមានជាមួយនឹង skill ទី2ទៅវិញយកហ្មងជាមួយការ cooldown វិញអញ្ចឹងទៅតែមូលហេតុហ្នឹងឯងបើយើងចាប់កៃរីអត់ជាប់មិញបាទចាំភ្លាមៗជាមួយនឹង Felix អត់ទាន់មាន ultimate ទេក៏ដូចជា lord អាយ៉ាទៅហើយ conceal យកតាមដងអានឹងចាក់យកតាមដងស៊ីដាវយកធ្វើការបាត់បង់មកហើយជាមួយនឹងទៀតដែរ link យកតាមដង MP ធ្វើការដោះតឡៃទៅជាមួយនឹង MP បាត់បង់ដូចគ្នាចាប់ជាប់ជាមួយនឹងហើយរបស់កៃរីប៉ុន្តែមានការចោលតបតាមដងជាមួយនឹងរ៉ាបាក់តាមរះយកតាមដងអានមានការដាក់ជូននឹង keyboy បាត់បង់បែបណោអានមានការវាយជាមួយនឹងកៃនេះពុប slash man standing សោះសានយកតាមដងមីនីអានមានការមកដែរទេពីឡានកាត់ចង្កោមកជួយនឹងការវាយយកហ្គេមទី1ជិះនេះបាត់លើស៊ីសូនឬក៏លើបាយមកលោកឡាប់តែពី4 0ជ័យជំនះហ្គេមទី1បាត់លើស៊ីយូសអូយម៉ៃជីជាមួយនឹងហ្គេមទី1ចាប់ដាប់ឡាវ power កង់កង់ជាមួយនឹង traffic ដែលចេញមក